ប៉ាក់ច្រាំងទន្លេនៅឃុំពីមកោះស្នាត្រូវបានអាជ្ញាធរចុះទប់ស្កាត់បានទាន់ពេលវេលាស្របពេលដែលរដូវវស្សាចូលមកដល់ទឹកទន្លេមេគង្គបានហូរគួចត្របាញ់ដែលជាហេតុធ្វើឲ្យច្រាំងទន្លេនៅត្រង់ចំណុចភូមិពីមកោះស្នាក្រៅឃុំពីមកោះស្នាស្រុកស្ទឹងត្រង់បានបាក់ជាបន្តបន្ទាប់ពីថ្ងៃទី30ខែកក្កដារហូតមកដល់ព្រឹកថ្ងៃទី8ខែសីហាឆ្នាំ2024ដោយច្រាំងបាក់បណ្ដោយប្រវែង80ម៉ែត្រនិងបាក់ចម្រៅចូលមកក្នុង3ម៉ែត្រទៅ5ម៉ែត្រជាមួយគ្នានោះដែរត្រូវបានអាចឧត្តមអ៊ុនចន្ទាអភិបាលខេត្តបានបញ្ជាឲ្យមន្ត្រីជំនាញធនធានទឹកខេត្តរៀបចំដាក់បាវខ្សាច់យ៉ាក់ទប់ទន់មិនឲ្យបាក់បន្តទៀតលោកតុនសៀងមេឃុំពីមកោះស្នាមានប្រសាសន៍ឲ្យដឹងថាជាក់ស្ដែងកាលពេលវេលាម៉ោង 8:50 នាទីយប់ថ្ងៃទី30ខែកក្កដាឆ្នាំ2024មានករណីបាក់ច្រាំងទន្លេមេគង្គចូលជម្រៅប្រហែល5ម៉ែត្រប្រវែងបណ្ដោយ45ម៉ែត្រលុះព្រឹកឡើងត្រូវបានលោកអភិបាលស្រុកស្ទឹងត្រង់រួមសហការជាមួយមន្ត្រីធនធានទឹកខេត្តបានចុះមកពិនិត្យជាបន្ទាន់ដើម្បីរកវិធានការទប់ស្កាត់ឲ្យបានទាន់ពេលវេលាកុំឲ្យបាក់ចូលមកបន្តទៀតលោកមេឃុំពីមកោះស្នាបានមានប្រសាសន៍បន្តថាដោយមិនបងអង្គយូអាចឧត្តមអភិបាលខេត្តមានការគិតគូរខ្ពស់បានឲ្យកណូតដឹកខ្សាច់បូមច្រកក្នុងបាវខ្សាច់យកទប់ជាបន្ទាន់គឺមិនឃើញមានការបាក់បន្តទៀតនោះទេតែដោយសារគ្រោះធម្មជាតិក្នុងរដូវវស្សានេះនៅកន្លែងផ្សេងប្របតាមបណ្ដោយច្រាំងទន្លេនៅភូមិពីមកោះស្នាក្រៅច្រាំងបាក់កើនរហូតដល់80ម៉ែត្រក្នុងនោះជម្រៅបាក់ចូលមកក្នុងមានកន្លែងខ្លះ3ម៉ែត្រនិងកន្លែងខ្លះ5ម៉ែត្រជាក់ស្ដែងនៅថ្ងៃទី7ខែសីហាឆ្នាំ2024ឯកឧត្តមអ៊ុនចន្ទាអភិបាលខេត្តនិងសហការីរួមទាំងស្ថាប័នជំនាញបានចុះមកពិនិត្យនិងរិះរោបវិធានការធ្វើយ៉ាងណាកុំឲ្យជ្រាំងនៅក្នុងភូមិពីមកោះស្នាឲ្យមានប្រសិទ្ធភាពចំពោះគម្រោងគឺយើងមានហើយសម្រាប់ការស្ថាបនាជ្រាំងទន្លេប្រវែង500ម៉ែត្រដែលនឹងធ្វើឡើងនៅរដូវប្រាំងក្រោយពីទឹកស្រកទៅវិញនេះបង្ហាញឲ្យឃើញពីការយកចិត្តទុកដាក់របស់អាជ្ញាធរស្រុកអាជ្ញាធរខេត្តក៏ដូចជាស្ថាប័នពាក់ព័ន្ធក្រសួងធនធានទឹកសូមបញ្ជាក់ថាទីតាំងដែលបាក់ច្រាំងទន្លេគឺមានប្រវែងប្រមាណជាង20ម៉ែត្រតែសំណាងល្អត្រូវបានកម្លាំងជួយអន្តរាគមន៍បូមខ្សាច់ដាក់ទប់ទន់មិនឲ្យបាក់ចូលបន្តទៀតលោកមេឃុំពីមកោះស្នាបានរំលឹកថាកាលពីប៉ុន្មានឆ្នាំមុនគ្រោះធម្មជាតិបានវាយប្រហារធ្វើឲ្យបាក់ច្រាំងទន្លេនៅភូមិពីមកោះស្នាក្រៅជាបន្តបន្ទាប់គឺភូមិនេះស្ទើរតែបាក់អស់ទាំងស្រុងក្នុងនោះមានប្រជាពលរដ្ឋជាង300គ្រួសារត្រូវបានផ្លាស់ប្ដូរទីតាំងទៅតាំងទីលំនៅកន្លែងដែលសុវត្ថិភាពឆ្ងាយពីច្រាំងទន្លេនៅក្រោយភ្នំក្នុងភ្នំពីមជាង100គ្រួសារនិងតាមតំបន់ផ្សេងទៀតខ្លះនៅក្នុងខេត្តកំពង់ចាមក៏មានលោកមេឃុំលើកឡើងថានៅព្រឹកថ្ងៃទី8ខែសីហាឆ្នាំ2024ច្រាំងទន្លេបានបាក់ចូលមកបន្តទៀតនៅកន្លែងផ្សេងតែមានកម្រិតតិចតួចហើយมันមានការប៉ះពាល់ដល់ទីលំនៅឋានរបស់ប្រជាពលរដ្ឋឡើយអ៊ូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់ Superior Thai Award Boost Strong ក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា